លោកអៀងសុផល ឡាជារដ្ឋលេខាធិការក្រសួងបរិស្ថាននិងជាជំនួយការសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាលោកអៀងសុផល ឡាតែងតែបង្ហាញវត្តមានតាមរយៈការប្រកាសសម្ភាសន៍នានាដល់ក្រុមអ្នកសារព័ត៌មានស្ដីពីលទ្ធផលនៃជំនួយការងារផ្សេងៗរបស់សម្ដេចតេជោជាមួយនឹងបណ្ដាមេដឹកនាំឬភ្ញៀវបរទេសដែលចូលជួបជាមួយសម្ដេចដោយឡែកមុននឹងមានទូរនីតិដោយសពថ្ងៃនេះតើលោកអៀងសុផល ឡាមានប្រវត្តិការងារនិងប្រវត្តិការសិក្សាបែបណាសូមស្ដាប់ការបកស្រាយរបស់សង្ខេបដូចតទៅលោកអៀងសុផល ឡាកើតនៅថ្ងៃទី10ខែតុលាឆ្នាំ1969លោកបានរៀបអាពាហ៍ពិពាហ៍ជាមួយលោកស្រីជាសុផាកននីកើតនៅថ្ងៃទី25ខែឧសភាឆ្នាំ1979លោកស្រីជាសុផាកននីគឺជាកូនរបស់លោកជាសុផារ៉ាឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់លោកស្រីក៏ជាប្រធានក្រុមប្រឹក្សាភិបាលនិងជាម្ចាស់សាលារៀនអន្តរជាតិផារ៉ាកននិងសាកលវិទ្យាល័យអន្តរជាតិផារ៉ាកនជាមួយគ្នានេះលោកស្រីក៏ប្រកបវិជ្ជាជីវៈជាមេធាវីផងដែរលោកអៀងសុផល ឡាគឺជាបញ្ញវន្តខ្មែរមួយរូបដែលទទួលបានការសិក្សាអប់រំនៅប្រទេសកាណាដាការសិក្សានៅកាណាដាគឺនៅចន្លោះឆ្នាំ1985ដល់ឆ្នាំ1989លោកទទួលបានសញ្ញាបត្រទូទៅនៅវិទ្យាល័យ Victoria Composite ហើយជាបន្តលោកទទួលបានសញ្ញាបត្របរិញ្ញាបត្រផ្នែកវិស្វកម្មមេកានិកនៅឆ្នាំ1990ដល់ឆ្នាំ1994នឹងសញ្ញាបត្រចុងខ្ពស់ផ្នែកហិរញ្ញវត្ថុរហូតដល់លោកបានចប់សញ្ញាបត្របណ្ឌិតវិស្វកម្មសំណង់ស៊ីវិលនៅសាកលវិទ្យាល័យ Calgary អំឡុងពេលសិក្សានៅទីនោះពោលគឺនៅចន្លោះឆ្នាំ1989ដល់ឆ្នាំ1994លោកបានធ្វើការនៅក្រុមហ៊ុនសាជីវកម្មភារកនទីក្រុង Calgary ប្រទេសកាណាដាក្រោយមកនៅឆ្នាំ1994ដល់ឆ្នាំ1995លោកអៀងសុផល ឡាបានធ្វើជាវិស្វករសោជ្រាវនិងអភិវឌ្ឍនៅក្រុមហ៊ុន Betty Canada នៅឆ្នាំ1995លោកក៏ក្លាយជានាយកគ្រប់គ្រងក្រុមហ៊ុនសំណង់កម្ពុជារហូតដល់ឆ្នាំ1997លោកក៏បានចាប់ផ្ដើមឈានជើងចូលបម្រើការងារជាមួយរដ្ឋាភិបាលកម្ពុជាក្នុងទូនាទីជាជំនួយការសម្ដេចតេជោហ៊ុនសែនដែលទទួលបានភារកិច្ចជាអ្នកនាំពាក្យរហូតដល់បច្ចុប្បន្ននេះការពីទូនាទីជាជំនួយការសម្ដេចប្រមុខរដ្ឋាភិបាលលោកអៀងសុផល ឡាក៏ស្បកាន់តំណែងនៅតាមក្រសួងមួយចំនួនផងដែរដូចជានៅឆ្នាំ2011ជារដ្ឋលេខាធិការក្រសួងសាធារណការនិងដឹកជញ្ជូននៅឆ្នាំ2013ផ្លាស់មកកាន់មុខតំណែងជារដ្ឋលេខាធិការក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទកិច្ចការបន្ទាប់គឺនៅឆ្នាំ2016លោកអៀងសុផល ឡាក៏ដូរមកបម្រើការនៅក្រសួងបរិស្ថានវិញក្នុងមុខតំណែងជារដ្ឋលេខាធិការហើយនៅអំឡុងខែកញ្ញាឆ្នាំ2018លោកក៏ត្រូវបានដំឡើងជារដ្ឋលេខាធិការក្រសួងបរិស្ថានទទួលបន្ទុកលើការងារកិច្ចសហប្រតិបត្តិការអន្តរជាតិនិងក្រុមប្រឹក្សាជាតិសម្រាប់ការអភិវឌ្ឍប្រកបដោយចីរភាពចាប់តាំងពីមកកាន់តំណែងនៅក្រសួងបរិស្ថានលោកបានចូលរួមជាជាប់លាប់ជាមួយការបង្កើតគោលនយោបាយនិងយុទ្ធសាស្ត្រជាតិសម្រាប់វិស័យបរិស្ថានហើយបានចូលរួមនៅក្នុងវេទិកាអន្តរជាតិជាច្រើនទាក់ទងនឹងបញ្ហាបរិស្ថាននិងវិធានការឆ្លើយតបជាសកលបន្ថែមពីមុខតំណែងនឹងការងារខាងលើនេះលោកអឹងសុផល ឡាក៏ជាអតីតប្រធានកោវិជូ VHS ប្រទេសថៃអតីតជំនួយការគ្រូពេទ្យនៅ MSF អតីតប្រធានសមាគមប្រទេសផលិតកៅស៊ូធម្មជាតិហើយបច្ចុប្បន្នជាប្រធានក្រុមការងារថ្នាក់កណ្ដាលចុះមូលដ្ឋានស្រុកអូរ៉ាំងអូវខេត្តត្បូងឃ្មុំនិងប្រធានកិត្តិយសនៃសាលាអន្តរជាតិផារ៉ាកនផងដែរ